សូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនចូលមកកាន់ Channel ភេទ Daily មួយថ្ងៃនេះខ្ញុំមានរូបមន្តបាទភេទត្រជាក់បាទចំនួនកម្លាំងភេទមួយមុខទៀតដែរបាទអញ្ចឹងសម្រាប់អ្នកខ្សោយឬក៏មិនសូវមានកម្លាំងក្នុងការរួមភេទមិនបានជូរបាទរួមភេទឲ្យអស់កម្លាំងពីខ្លួនអញ្ចឹងខ្ញុំសូមណែនាំគាត់ពិសានៅរូបមន្តមួយនេះបាទអញ្ចឹងសម្រាប់រូបមន្តរបស់វាគឺអត់មាននេះច្រើនទេពុកម៉ែបងប្អូនទី1គឺយើងត្រូវមានទឹកខ្មុំបាទទី2គឺពេញប៉ោះបាទទី3គឺទឹកដោះគោឆៅហើយនឹងទី4គឺប៉មួយផ្លែហើយនឹងទី5បាទក្រូចឆ្មាមួយអញ្ចឹងវាមានតែ5មុខនេះទេបាទសម្រាប់រូបមន្តបាទជំនួយកម្លាំងផ្លូវភេទអញ្ចឹងយើងទៅមើលពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទឥឡូវយើងបាទចិត្តប៉មទៅអញ្ចឹងបន្ទាប់ពីយើងចិត្តប៉មរួចហើយឥឡូវយើងកោសប៉មទៅបាទជាបន្តគឺយើងពុះពេញប៉ោះមកបាទអញ្ចឹងបន្ទាប់ពីយើងបានបាទកោសពេញប៉ោះហើយនឹងប៉មរួចហើយបាទឥឡូវយើងចាក់ចូលជាមួយនឹងទឹកដោះគោឆៅឥឡូវយើងច្បាច់ក្រូចឆ្មាចូលបន្តិចទៅបាទយើងច្បាច់ក្រូចឆ្មាចូលបាទអញ្ចឹងឥឡូវបន្ទាប់ពីយើងបានច្បាច់ក្រូចឆ្មារួចហើយបាទជាចុងក្រោយគឺយើងត្រូវដាក់ទឹកឃ្មុំចូលទៅពុកម៉ែបងប្អូនអ្នកគ្នាបាទហើយទឹកឃ្មុំគឺយើងដាក់តាមចំណង់ចំណូលចិត្តរបស់យើងបាទយើងចូលចិត្តផ្អែមឬក៏មិនចូលចិត្តផ្អែមទេយើងដាក់តាមចិត្តរបស់យើងទៅបាទបាទអញ្ចឹងឥឡូវយើងកូរវាទៅអញ្ចឹងបន្ទាប់ពីយើងបានដាក់គ្រឿងវារួចហើយគឺយើងអាចពិសាបានហើយពុកម៉ែបងប្អូនអ្នកគ្នាបាទយើងពិសាមុនពេលចូលគេមួយរយៈពេល15នាទីចាំយើងវាយឡើងបាទចាំយើងរួមភេទហើយយើងរួមភេទបានជាងបាទយូរជាងមុនទ្វេដងតែម្ដងចឹងពុកម៉ែបងប្អូនគ្នាបាទវាជំនួយកម្លាំងដល់ឲ្យផ្លូវភេទខ្លាំងមែនតើបាទអញ្ចឹងសម្រាប់អ្នកសោលេងមានជាបញ្ហាទៀតហើយបាទអញ្ចឹងកុំភ្លេចជួយចុចជាវនៅ channel របស់ខ្ញុំណាមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា